សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកនេះស្រីអូនជេសហៅណាដោយសារអ្នកបុកឡានរបស់ស្រីអូនមិនព្រមសងលុយបែរជាចង់ប្តឹងគាត់វិញរឿងរ៉ាវគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឲ្យរថយន្តទំនើបទាំងពីរគ្រឿងរបស់ស្រីអូនរោងការខូចខាតជាដំណំដែលត្រូវជួសជុលអស់រាប់ម៉ឺនដុល្លារនោះ កំពុងតែធ្វើឲ្យមហាជនតាមដានចង់ដឹងថាតើចុងក្រោយជនបង្កនិងព្រមប្រកល់ប្រាក់ជនខាងកង់3ឬអត់ដោយសារតែស្រីអូនមិនព្រមទទួលប្រាក់សម្រាប់ធ្វើឡានទេមុនដំបូងគឺយកត្រឹមតែ3000ដុល្លារជួយដល់អ្នករត់កង់3ដែលរងរបួសនិងកង់3ខូចខាតជាដំណំមិនអាចប្រើការបាននោះយ៉ាងណាមិញរឿងនេះមិនទាន់ចប់ទេបងប្អូនជនបង្កអាងខ្សែធំ មិនត្រឹមតែមិនសងប្រាក់ស្រីអូននោះទេថែមទាំងបង្ហោះសារឌឺដងនិងចង់ប្តឹងស្រីអូនថែមទៀតផងក្រោយឃើញបែបនេះស្រីអូនពិតជាហួសចិត្តខ្លាំងមែនទែនដោយសារតែឡានរបស់ខ្លួនខូចខាតយ៉ាងច្រើនហើយបែរជាគេចង់ប្តឹងទៀនដោយអ្នកនាងមិនទុកយូរចេញវីដេអូប្រលះទាំងអារម្មណ៍ខឹងជាខ្លាំង គ្រាន់តែសុំទោសទៅរួចហើយហេតុអ្វីក៏ចាំបាច់និយាយឌឺដងហើយថែមទាំងអាងខ្សែធំមិនអោយស្រីអូនថតវីដេអូសកម្មភាពក្រោយពេលដែលបុករួចហើយនោះទេស្រីអូនក៏បានធ្វើតាមប៉ុន្តែដោយមិនបង្ហោះស្រីអូនក៏បានទុកក្នុងទូរស័ព្ទដើម្បីធ្វើជាភស្តុតាងខ្លាចក្រែងបុគ្គលនោះមិនល្អប៉ុន្តែចុងក្រោយពិតណាស់បែរជាបកក្បាលមកខាំបែបនេះស្រីអូន ខឹងខ្លាំងដល់ថ្នាក់និយាយខ្លាំងៗជេរប្រមាថខ្លាំងៗដែលខ្លួនមិនបានយកប្រាក់ផងបែរជានិយាយឲ្យបែបនេះធ្វើល្អបានអាក្រក់មែនស្រីអូនក៏មានភស្តុតាងជាច្រើនដែលទុកក្នុងទូរស័ព្ទវីដេអូដែលជនបង្កបាននិយាយអ្វីខ្លះហើយសកម្មភាពអ្វីខ្លះនោះដូច្នេះយើងមានតែតាមដានបន្តទៀតថាជនបង្កអាងខ្សែចុងក្រោយបែបណា ចាស្រីអូនមិនដែលខឹងថ្នាក់នេះទេបងប្អូនគេប៉ះឡានមុនៗគ្រាន់តែសុំទោសហើយចំប៉ុន្តែម្ដងនេះបានបង្កឲ្យមានការរងរបួសដល់កង់3ហើយកង់3ក៏ខូចជាដំណំស្រីអូនយកតែ3000ដុល្លារទេដើម្បីជូនទៅកង់3ប៉ុន្តែជនបង្កមិនអោយហើយបែរជាចង់ប្តឹងស្រីអូនវិញមិនដឹងថាប្តឹងពីបាត់អ្វីនោះទេបងប្អូនខ្ញុំក៏អត់ដឹងដែរ គ្រាន់តែដឹងថាជនបង្កគឺជាអ្នកធ្វើការមួយរូបហើយអាងខ្សែធំគេនិយាយថាមានខ្សែធំដូច្នេះកុំអោយស្រីអូនខ្លាំងពេញសម័យនេះហើយបងប្អូនច្បាប់ធំណាស់មិនមែនខ្សែធំនោះទេចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា